មករឿងរ៉ាវដែលខ្ញុំបានជួបជូនបាទគឺខ្ញុំសូមជួបជាមួយលោកវ៉ាន់វិចារតែម្ដងដើម្បីធ្វើការសាកសួរបាទតាក់ទងជាមួយដំណឹងនេះបាទជម្រាបសួរលោកវ៉ាន់វិចារបាទព្រមនឹងទស្សនិកជនរបស់ CNC ផងបាទបាទលោកវ៉ាន់វិចារខ្ញុំបាទចង់ផ្ដើមសំណួរជាដំបូងបាទតាក់ទងជាមួយនឹងការវិវត្តក៏ដូចជាស្ថានភាពចុងក្រោយបាទនៃការបោះឆ្នោតនៅឯសហភាពមីយ៉ាន់ម៉ាមកទល់នឹងពេលនេះលទ្ធផលយ៉ាងណាទៅហើយហើយវិវត្តចុងក្រោយយ៉ាងណាបាទបាទលោកសារ៉ាមកទល់នឹងពេលនេះលទ្ធផលឆ្នោតបណ្ដោះអាសន្នរបស់ភូមាឬក៏ហៅថាមីយ៉ាន់ម៉ានោះឥឡូវនេះគឺចេញបណ្ដោះអាសន្នហើយតាមមណ្ឌលមួយចំនួនដែលផ្សាយជាសាធារណៈបានបង្ហាញបណ្ដោះអាសន្នថាគណៈបករបស់លោកស្រីអង្គសានស៊ូជីនឹងជាគណៈបកមួយដែលនាំមុខដាច់គូប្រជែងគឺជាគណៈបកនយោបាយយោធាដែលដឹកនាំដោយយោធានោះឯងបាទគណៈបកលោកស្រីអង្គសានស៊ូជីនឹងត្រូវបានរាយការណ៍ថាលោកគណៈបកនេះឈ្នះអាសនៈចំនួន333អាសនៈនឹងក្នុងចំណោមអាសនៈជាង400ដែលដាក់មកឲ្យប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនេះហើយនេះជាលទ្ធផលធំធេងមួយសម្រាប់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងនៅភូមិមានឹងហើយបញ្ជាក់ថាគណៈបកប្រឆាំងនៅភូមិមានរបស់លោកស្រីអង្គសានស៊ូជីនគណៈបកនឹងធ្លាប់ឈ្នះឆ្នោតម្ដងរួចមកហើយកាលពី25ឆ្នាំមុនពីឆ្នាំ1990ដែលកាលនោះអ្នកស្រីអង្គសានស៊ូជីអ្នកស្រីឈ្នះឆ្នោតពិតមែនប៉ុន្តែក្រមយោធាមិនអោយអ្នកស្រីកាន់អំណាចជាប្រធានាធិបតីបានទេយោធាធ្វើរដ្ឋប្រហារហើយបិទគប់ភូមិមាឲ្យភូមិមាខ្លាចជាប្រទេសយោធាផ្ដាច់ការតាំងពីឆ្នាំ1990រហូតដល់ឆ្នាំ2010-2011នេះទើបមានសញ្ញាថ្មីស្ដីពីនយោបាយនិងសេដ្ឋកិច្ចនៅភូមិនឹងហើយអ្នកស្រីអង្គសានស៊ូជីនឹងក៏ត្រូវជាប់ឃុំនៅក្នុងផ្ទះនឹងអស់រយៈពេលជាង10ឆ្នាំផងដែរបាទនេះគឺជាស្ថានភាពនយោបាយថ្មីថ្មីនៅភូមិនិងប្រវត្តិខ្លះខ្លះហើយទស្សនិកជន CNC យើងក៏បានជំរាបជូនច្រើនដែរអំពីដំណើរការវិវត្តនៃស្ថានភាពនយោបាយនៅភូមិនៅក្នុងប្រទេសភូមិនេះឥឡូវនេះគណៈបកប្រឆាំងទំនងជាដើរលើផ្លូវឈ្នះឆ្នោតហើយឈ្នះឆ្នោតនឹងភ្លុកទឹកភ្លុកដីទៀតផងក៏ប៉ុន្តែខាងគណៈបករបស់អ្នកស្រីគឺអ្នកស្រីអង្គសានស៊ូជីផ្ទាល់នឹងអ្នកស្រីមិនទាន់ចេញមុខប្រកាសជាសាធារណៈនៅឡើយទេគណៈដែលអ្នកនាំពាក្យគណៈបកនេះបានចេញមុខប្រកាសថាខ្លួនជាឆ្នោតប៉ុន្តែអ្នកស្រីខ្លួនឯងផ្ទាល់នឹងនៅតែប្រកាសឲ្យប្រជាជននៅភូមិនឹងរក្សាជំហរមួយស្ថិតក្នុងជំហរសន្តិភាពស្ងប់ស្ងាត់ចាំមើលស្ថានភាពបន្តទៀតសិនពីព្រោះថាមុនការបោះឆ្នោតខាងប្រធានាធិបតីនៃប្រទេសភូមានឹងប្រកាសថាបើសិនជាបកប្រឆាំងឆេះឆ្នោតអាចនឹងកើតមានសង្គ្រាមប៉ុន្តែឥឡូវនេះស្ថានភាពបោះឆ្នោតនៅភូមានឹងបានបញ្ចប់ការរាប់សន្លឹកឆ្នោតកំពុងតែបន្តហើយមិនយូរទេយ៉ាងយូរបំផុត3អាទិត្យទៅ4អាទិត្យក្រោយលោកសារ៉ាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៃប្រទេសភូមានឹងនឹងប្រកាសលទ្ធផលជាផ្លូវការអំពីសម្លេងឆ្នោតរបស់គណៈបកនីមួយមួយថាតើអ្នកណាបានប្រមាណក្អីបានប្រមាណក្អីនៅតាមមណ្ឌលណាខ្លះនឹងប្រកាសជាផ្លូវការតែម្ដងនៅរយៈពេល1ខែក្រោយពីការបោះឆ្នោតនោះបាទបាទសូមអរគុណលោកវិចារលោកបានធ្វើការបញ្ជាក់ថាបើគឺលោកស្រីអង្គសានស៊ូជីបើធ្លាប់ឈ្នះឆ្នោតម្ដងហើយបើក្នុងឆ្នាំ1990ប៉ុន្តែមិនអាចធ្វើការឡើងខ្លាយខ្លួនទៅជាប្រធានសភាបានសម្រាប់ឱកាសនេះឬក៏ដូចជាការបោះឆ្នោតលើកនេះថាតើចំពោះទស្សនៈរបស់លោកតតាលោកស្រីអង្គសានស៊ូជីអាចនឹងឡើងធ្វើជាប្រធានាធិបតីឬមួយក៏បាទគ្រប់គ្រងប្រទេសបានដែរទេបាទបាទលោកសារ៉ាឥឡូវនេះមិនដូចពី25ឆ្នាំមុនទេឥឡូវនេះលោកស្រីអង្គសានស៊ូជី
ឈ្នះឆ្នោតបើយើងចាត់ទុកថាលោកស្រីអងសានស៊ូជីឈ្នះឆ្នោតហើយលោកស្រីអាចនឹងដឹកនាំប្រទេសបានប៉ុន្តែស៊ីសងដែរលោកសារ៉ាថាតើខាងភៀកគីគណៈបកយោធារបស់ភូមិមានឹងដែលកាន់កាប់ឲ្យក្រមមន្ត្រីយោធាមួយចំនួនហ្នឹងថាតើគណៈបកហ្នឹងគាត់ចង់ដឹកនាំប្រទេសគាត់ហ្នឹងឲ្យទៅរបៀបណាបើគាត់ចង់ដឹកនាំប្រទេសគាត់ហ្នឹងឲ្យមានវឌ្ឍនភាពឲ្យមានការរីកចម្រើនជឿនលឿនផ្នែកសេដ្ឋកិច្ចឲ្យមានការជ្រោមជ្រែងពីសំណាក់ប្រជាពលរដ្ឋគណៈបកភូមិគណៈបកយោធាហ្នឹងនឹងយល់ព្រមឲ្យលោកស្រីអងសានស៊ូជីហ្នឹងកាន់ការជាប្រធានាធិបតីប៉ុន្តែបើសិនជាគណៈបកយោធាហ្នឹងគឺរដ្ឋបတ်ប្រកាន់យកស្រាប់តែប្រែកលាស់ចិត្តមិនទទួលយកស្គាល់លទ្ធផលបោះឆ្នោតហើយឃុំប្រទេសភូមាតទៅទៀតអញ្ចឹងភូមានឹងខ្លាយជាប្រទេសឯកោតទៅទៀតប៉ុន្តែជំរើសទី2ហ្នឹងបើតាមខ្ញុំមើលទៅគឺប្រហែលជាមិនអាចទេហើយពីព្រោះថាខាងមន្ត្រីរបស់រដ្ឋាភិបាលមួយចំនួនហ្នឹងបានចេញមុខផ្ដល់បទសម្ភាសឲ្យអ្នកកសែតខ្ញុំបានមើលកាសែតមីយ៉ាន់ម៉ាថាមនៅមុននេះបន្តិចខាងមេបញ្ជាការម្នាក់ហ្នឹងគាត់បានបញ្ជាក់ប្រាប់កាសែតនេះថារឿងអីដែលពួកគាត់មិនទទួលយកលទ្ធផលបោះឆ្នោតពីព្រោះថាលទ្ធផលបោះឆ្នោតគឺសំដែងទៅឆន្ទៈប្រជាពលរដ្ឋហើយសូម្បីតែអនុប្រធានរបស់គណៈបកកាន់អំណាចហ្នឹងក៏បញ្ជាក់ច្បាស់ដែរថានឹងទទួលស្គាល់លទ្ធផលបោះឆ្នោតអញ្ចឹងរឿងភូមិមួយមិនមែនតែរឿងរបស់អ្នកស្រីអងសានស៊ូជីនិងរឿងរបស់គណៈបកកាន់អំណាចដែលមានយោធានៅពីក្រោយខ្នងនឹងប៉ុណ្ណោះទេគឺជារឿងរ៉ាវដែលមានមហាអំណាចនៅពីក្រោយខ្នងថែមទៀតថាតើបើសិនជាភូមិមាននឹងគាត់ចាប់ដើមហុំពាត់គាត់ដាក់គុកអ្នកស្រីអងសានស៊ូជីជាថ្មីគាត់បិទសេដ្ឋកិច្ចជាថ្មីថាគាត់មានអីកើតឡើងគឺភូមិមាប្រធានាធិបតីភូមិមាបានទទួលការអញ្ជើញពីប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាឲ្យទៅទស្សនកិច្ចនៅសហរដ្ឋអាមេរិកផងហើយក៏បានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទាក់ទិននឹងស្ថានភាពនយោបាយភូមិទៀតអញ្ចឹងបានន័យថាស៊ីសងលើមហាអំណាចនៅពីក្រោយទៀតថាតើមហាអំណាចនឹងចង់ឲ្យភូមិសុខទៅទេធម្មតាតើមហាអំណាចក្តិចមហាអំណាចខ្ញាំគឺមានឈាមហើយឈាមនេះគឺមិនមែនឈាមមហាអំណាចទេគឺឈាមប្រជាជនភូមិទាំងមូលតែម្ដងអញ្ចឹងស៊ីសងលើអ្នកនយោបាយភូមិស៊ីសងលើប្រជាជនភូមិហើយក៏ស៊ីសងលើមហាអំណាចដែរដែលបច្ចុប្បន្ននេះមានមហាអំណាចធំធំប្លុកនៅអាស៊ីនេះអាចមានចិនមានឥទ្ធិពលខ្លាំងហើយមួយទៀតគឺប៉ៃសេរីនោះគឺមានសហរដ្ឋអាមេរិកដែលលូកដៃចូលនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះអញ្ចឹងស្ថានភាពហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងថាស៊ីសងលើភាគីទាំងអស់ហ្នឹងមិនមែនតែស៊ីសងទៅលើគណៈបក2គឺគណៈបកអងសានស៊ូជីនិងគណៈបកលោកសេនទេនឹងទេបាទបាទលោកលោកវិចារខ្ញុំបាទចាប់អារម្មណ៍មកលើប្រទេសកម្ពុជារបស់យើងព្រោះឃើញថាបើក្នុងបណ្ដាញសង្គម Facebook ហាក់ដូចជាមានការបផុសក៏ដូចជាចែករំលែកតគ្នាច្រើនមែនទែនបាទតកតងជាមួយនឹងរឿងរ៉ាវនៃការបោះឆ្នោតនៃសហភាពមីយ៉ាន់ម៉ានេះខ្ញុំបាទចាប់អារម្មណ៍ថាតើចង់សួរថាតើនឹងអាចមានការជាតពលយ៉ាងណាដែរមកលើប្រទេសកម្ពុជារបស់យើងបាទតកតងជាមួយនឹងការជាប់ឆ្នោតរបស់លោកស្រីអងសានស៊ូជីបាទបាទការជាប់ឆ្នោតរបស់លោកស្រីអងសានស៊ូជីគឺជាគំរូមួយហើយជាសញ្ញាមួយប្រាប់មិនមែនតែប្រាប់ទៅដល់ប្រទេសកម្ពុជាទេគឺប្រាប់ទៅដល់ប្រជាជននៅទូទាំងពិភពលោកទាំងទ្វីបអាហ្វ្រិកទាំងទ្វីបអាស៊ីហើយកម្ពុជានិងថៃផងថាគណៈបកអ្នកស្រីអងសានស៊ូជីនឹងគឺជាគណៈបកដែលឈ្នះឆ្នោតគឺជាគណៈបកពីដើមមកមានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋក៏ចង់បានអីគឺចង់បានសេរីភាពចង់បានលទ្ធិប្រជាធិបតេយ្យអញ្ចឹងបើសិនជាគណៈបកអ្នកស្រីអងសានស៊ូជីឈ្នះឆ្នោតជាសញ្ញាបង្ហាញថាសេរីភាព
ហើយនឹងលទ្ធិប្រជាធិបតេយ្យនឹងហើយជាអ្វីដែលប្រជាពលរដ្ឋភូមិចង់បានហើយប្រជាពលរដ្ឋដទៃទៀតក៏ចង់បានដូចគ្នានេះគឺជាសញ្ញាបង្ហាញថាបែបហ្នឹងហើយបង្ហាញថាបពវឆាំងហ្នឹងគង់មានថ្ងៃណាមួយជាឆ្នោតនេះជាសញ្ញាបច្ចៈប៉ុណ្ណឹងប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺបណ្ដាជនខ្មែរហ្នឹងលោកចាប់អារម្មណ៍ច្រើនមែននៅលោកសារ៉ាដោយសារតែខ្ញុំចែកជីចុះអ្នកប្រើប្រាស់ Facebook អ្នកខ្លះគាត់ប្រើប្រាស់តែធម្មតាទេគាត់មិនចែករំលែកព័ត៌មានមិននិយមនិយាយរឿងបញ្ហាសង្គមនយោបាយទេដោយឡែកអ្នកដែលនិយមនិយាយរឿងបញ្ហាសង្គមឬនយោបាយតែងតែចាប់អារម្មណ៍លើការបោះឆ្នោតនៅភូមិមាននឹងជាខ្លាំងរហូតដល់ចែករំលែកតគ្នាទៀតផងហើយដោយឡែកអ្នកនយោបាយនៅក្នុងគណៈបកទាំងពីរនិយាយថាគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជានិងអ្នកនយោបាយនៅក្នុងគណៈបកសង្គ្រោះជាតិរបស់កម្ពុជានឹងក៏ចាប់អារម្មណ៍ចែកចាយនៅសារសំខាន់ដែរប៉ុន្តែខ្លឹមសារតែមួយដែលខ្ញុំរកឃើញខ្ញុំបានស្រាវជ្រាវរយៈពេលមួយថ្ងៃពីរថ្ងៃបីថ្ងៃនេះមកគឺខ្លឹមសារតែមួយនឹងគឺអបអសាទរប្រជាជនភូមិមាដែលបានសម្រេចបំណងរបស់ខ្លួនគឺរើសមេដឹកនាំដែលខ្លួនស្រឡាញ់ហើយជាមេដឹកនាំដែលពិភពលោកទទួលស្គាល់ដែលពិភពលោកគោរពកោតសរសើរទៀតគឺលោកស្រីអង្គសានស៊ូជីនឹងហើយប៉ុន្តែពួកគាត់នៅមានចំណេះដឹងតិចតួចនៅឡើយអ្នកខ្លះនៅមានចំណេះដឹងតិចតួចនៅឡើយរាប់ទាំងខ្ញុំផងជុំវិញស្ថានភាពនយោបាយនៅភូមិពីព្រោះថាយើងមិនបានទៅស្រាវជ្រាវនៅក្នុងប្រទេសភូមិពិតទេមិនទាន់ដឹងថាតើប្រជាជននៅភូមិហ្នឹងមានការចាប់អារម្មណ៍បែបណាតើប្រជាជនភូមិហ្នឹងលោកចូលឃើញបែបណាយកលោកបារម្ភបែបណាចំពោះស្ថានភាពនយោបាយនៅស្រុកទេសរបស់ខ្លួនទេហើយនេះគឺជាអ្វីដែលយើងមើលតាមបណ្ដាញសង្គមយើងចែកចាយតាមបណ្ដាញសារព័ត៌មានតខ្ញុំមានលោកសារ៉ាខ្ញុំមានបន្ថែមនេះខ្ញុំមានមិត្តភក្តិម្នាក់ដែលគាត់ជាអ្នកកសែតនៅភូមិកាលខ្ញុំធ្វើការនៅកន្លែងចាស់នោះគាត់ជាមិត្តភក្តិហើយគាត់ធ្វើការកន្លែងជាមួយគ្នាហើយគាត់ក៏បញ្ជាក់ប្រាប់ដែរគាត់ថាមានការបារម្ភមានការបារម្ភថាខ្លាចអាចកើតមានហឹង្សាឡើងនៅឯប្រទេសភូមាប៉ុន្តែសញ្ញាគឺនៅស្ងប់ស្ងាត់សិនដោយសារតែស្ថានភាពនយោបាយហ្នឹងគណៈបព្វប្រឆាំងគាត់មិននៅភូមាគាត់មិនហ៊ានស្រែកកងរំពងខ្លាំងទេព្រោះខ្លាចយោធាអន់ចិត្តនេះជាចំណុចមួយដែលគាត់បានប្រាប់ខ្ញុំនៅមុននេះបន្តិចតាមរយៈ Facebook ហ្នឹងបាទបាទបាទសូមអរគុណច្រើនបាទលោកបានពិចារណាបានរីកាក៏ដូចជាបញ្ជាក់ជូនអំពីស្ថានភាពចុងក្រោយបណ្ដីស្ថានភាពមីយ៉ាន់ម៉ាបន្ទាប់ពីលទ្ធផលនៃការបោះឆ្នោតទោះបីជាមិនទាន់បញ្ចប់ទាំងស្រុងជាផ្លូវការក៏ដោយប៉ុន្តែជាបឋមនេះបើឃើញថាមានការឈ្នះឆ្នោតយ៉ាងខ្លាំងបាទលោកសារ៉ាខ្ញុំសូមបន្ថែមបន្តិចទៀតខ្ញុំសូមបន្ថែមបន្តិចទៀតជ័យជំនះនៅភូមិមារបស់អ្នកស្រីអង្សានស៊ូជីនេះមិញខ្ញុំបញ្ជាក់តែលើប្រជាជនកម្ពុជាទេនៅមានឥទ្ធិពលទៀតលោកសារ៉ាអ្នកស្រីអង្សានស៊ូជីនឹងឈ្នះមានឥទ្ធិពលនៅក្នុងតំបន់មានឥទ្ធិពលនៅក្នុងពិភពលោកទៀតតំបន់យើងនិយាយពីតំបន់អាស៊ានតំបន់អាស៊ានមានប្លុកអ្នកមានប្លុកអ្នកក្រប្លុកនេះមានប្រទេសដូចជាថៃដូចជាឥណ្ឌូនេស៊ីសិង្ហបុរីហ្វីលីពីនហើយប្លុកអ្នកក្រគេរាប់ថាមានកម្ពុជាមានឡាវមានមីយ៉ាន់ម៉ាប៉ុន្តែបើសិនជាអ្នកស្រីអង្សានស៊ូជីកាន់ការជាប្រធានាធិបតីហើយមានការជួយជ្រោមជ្រែងផ្នែកយោធាពីកងទ័ពរបស់ភូមាហ្នឹងហើយអញ្ចឹងវឌ្ឍនភាពនៃផ្នែកសេដ្ឋកិច្ចហ្នឹងក៏ខ្លាំងហើយភូមាដែលមានប្រជាជនជាង50លាននាក់ហ្នឹងនឹងក្លាយជាប្រទេសខ្លាំងមួយនៅក្នុងតំបន់អាស៊ាន
ហើយវិនិយោគទុនដែលមានទំនោរខាងការដឹកនាំផ្នែកលោកសេរីហ្នឹងក៏នឹងមកវិនិយោគនៅភូមិមានជាច្រើនអញ្ចឹងស្ថានភាពនយោបាយនៅភូមិមាននៅក្នុងតំបន់អាស៊ានកាន់តែខ្លាយជាប្រទេសដែលមានកម្លាំងមានសក្តានុពលខ្លាំងក្លាមួយកម្រិតថែមទៀតបន្ទាប់ពីភូមិមានវឌ្ឍនភាពនេះគឺជាការបញ្ជាក់មួយហើយបើសិនជាអ្នកស្រីអុងសានស៊ូជីឈ្នះឆ្នោតប្រទេសចិនដែលជាប្រទេសមហាមិត្តរបស់រដ្ឋាភិបាលយោធារបស់ភូមិហ្នឹងក៏បាត់បងដៃគូមួយដែរប៉ុន្តែចិនក៏បានសាទរអ្នកស្រីអុងសានស៊ូជីដែរដោយមុនការបោះឆ្នោតនេះបានហៅអ្នកស្រីអុងសានស៊ូជីទៅទស្សនកិច្ចអញ្ចឹងចង់មិនចង់អ្នកស្រីអុងសានស៊ូជីក៏ទុកមុខឲ្យចិនខ្លះដែរអញ្ចឹងគោលនយោបាយសំខាន់ឬមិនសំខាន់នៅលើប្រជាជនភូមិខ្លួនឯងថាគាត់ចង់បានប្រទេសគាត់បែបណាហើយនេះគឺជាឥទ្ធិពលនៅក្នុងតំបន់អាស៊ានហើយនិងពិភពលោកដែលខ្ញុំសាកល្បងនិងជំរាបជូនខ្លះខ្លះអរគុណលោកសារ៉ាដែលបានភ្ជាប់មកខ្ញុំនៅពេលនេះបាទសូមអរគុណបាទសូមជម្រាបលាបាទបាទលោកអ្នកទីក្រុមបាទនេះគឺជាបាទស្ថានភាពវិវត្តចុងក្រោយបន្ទាប់ពីលទ្ធផលនៃការបោះឆ្នោតទោះបីជាមិនទាន់ជាផ្លូវការក្តីប៉ុន្តែអាចនិយាយបានថាគណៈបករបស់លោកស្រីអង្គសានស៊ូជីដែលជាគណៈបកប្រឆាំងបាទគឺមានការបាទឈ្នះយ៉ាងច្រើនលុបដែលនេះក៏ជាការសាទរមួយរបស់ប្រជាពលរដ្ឋភូមិដែលសារតែពលរដ្ឋអង្គសានស៊ូជីបាទធ្លាប់បានជាប់ឆ្នោតម្ដងហើយប៉ុន្តែមិនអាចធ្វើការឡើងកាន់អំណាចបានប៉ុន្តែសង្ឃឹមថានៅក្នុងឱកាសនេះនឹងមានការគោរពទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋនិងផ្លាស់ប្ដូរសហភាពមីយ៉ាន់ម៉ាឲ្យទៅជាប្រទេសមួយដែលមានការរីកចម្រើនអភិវឌ្ឍផងដែរភ្ជាប់ជាមួយគ្នាដែរលោកអ្នកជាទីគោរពយើងនឹងធ្វើការបើភ្ជាប់ទៅកាន់បើលោកអានចន្ទ្លាជាថ្មីម្ដងទៀតព្រោះថាលោកអានចន្ទ្លានឹងធ្វើការស៊ើបអង្កេតក៏ដូចជាបើតាមដានយ៉ាងស្អិតរមួតបើតាក់ទងជាមួយស្ថានភាពសេដ្ឋកិច្ចពីម្ដងថាតើប្រទេសមីយ៉ាន់ម៉ាបន្ទាប់ពីមានការបោះឆ្នោតហើយយ៉ាងដូចនេះព្រោះថានៅតាមបណ្ដាញសង្គម Facebook មួយចំនួនក៏មានការព្រួយបារម្ភផងដែរថាតើអាចនឹងមានសង្គ្រាមកើតឡើងនឹងមានការបង្ហូរឈាមកើតឡើងនៅក្នុងសហភាពមីយ៉ាន់ម៉ា